បាទទូនីតុនទីមេត្រីបាទសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទូទូ Fresh News បាទសូមជូនព័ត៌មានកីឡាជាតិមួយគឺតកតងទៅនឹងការប្រកួតពានរង្វាន់ក៏ដូចជាខ្សែក្រវ៉ាត់របស់ខារ៉ាបាវចំនួនទី5គឺនឹងធ្វើការប្រកួតនាចុងខែនេះដោយមានកីឡាកររបស់កម្ពុជា4រូបនិងកីឡាករថៃ3រូបនិងកីឡាករឡាវ1រូបផងដែរការប្រកួតដណ្ដើមម្ចាស់ជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាវរដូវកាលទី5ដែលជាការប្រកួតក្នុងប្រភេទទម្ងន់61គីឡូក្រាមដោយក្នុងនោះគឺមានកីឡាករកម្ពុជា4នាក់ត្រូវប្រកួតប្រជែងជាមួយនឹងកីឡាករថៃ3នាក់និងកីឡាករឡាវ1នាក់ដែលនឹងធ្វើការប្រកួតចាប់ពីថ្ងៃទី9ខែកញ្ញារហូតដល់ថ្ងៃទី16ខែធ្នូឆ្នាំ2018ខាងមុខនៅសង្វៀនតែមួយគត់គឺបាយ័នស្ទឹងមានជ័យថ្លែងក្នុងសន្និសីទសារព័ត៌មាននាងថ្ងៃអាទិត្យទី9ខែកញ្ញាឆ្នាំ2018លោកតែមឿនប្រធានសហព័ន្ធកីឡាប្រដាល់កម្ពុជាបានឲ្យដឹងថាសម្រាប់កីឡាករកម្ពុជាត្រូវតែខិតខំហ្វឹកហាត់និងធ្វើការប្រកួតទៅប្រកបដោយលក្ខណៈត្រឹមត្រូវគ្រប់ការប្រកួតដែលមានសម្រាប់កីឡាករកម្ពុជាទាំង4នាក់គឺរួមមានកីឡាកររតគូលូច័ន្ទប៊ុនហឿនឡាវចត្រានិងកីឡាករព្រឹងសុជាតិសម្រាប់កីឡាករថៃ3រូបគឺមានកីឡាករណុតខសិខានុនកីឡាករយុទ្ធផាយៈនិងកីឡាករខំពិចិត្តផាយាមុងឈិតនិងកីឡាករមួយនាក់របស់ឡាវគឺមានឈ្មោះថាណាំភិតចូឆាំផានសូមបញ្ជាក់ផងដែរថានេះគឺជាការប្រកួតដណ្ដើមជើងឯកខ្សែក្រវ៉ាត់ខារ៉ាបាវរដូវកាលទី5ខណៈដែលរដូវកាលមុនគឺរដូវកាលទី4ម្ចាស់ខ្សែក្រវ៉ាត់បានទៅលើកីឡាករកម្ពុជាគឺមានឈ្មោះថាផលសោភ័ណបាទក៏សូមបញ្ជាក់ជូនផងដែរថាកម្មវិធីប្រកួតនេះគឺនឹងចាប់ផ្ដើមនៅចុងខែនេះរហូតទៅដល់ដើមខែក្រោយខណៈដែលការប្រកួតកាលពីរដូវកាលទី4គឺម្ចាស់ខ្សែក្រវ៉ាត់គឺបានទៅលើកីឡាករកម្ពុជាគឺកីឡាករដែលមានឈ្មោះថាផលសោភ័ណដែលកម្មវិធីព័ត៌មានកីឡាមួយនេះគឺឧបត្ថម្ភដោយសិទ្ធិភូមិ Technology